បាត់ដោយឡែកព័ត៌មានអន្តរជាតិនៅពេលនេះគឺនាយកអំពីព្យុះវងហ្វុងបោកបក់លើប្រទេសជប៉ុនរាប់សិបនាក់រងរបួសព្យុះទីហ្វុងវងហ្វុងបានបោកបក់ទៅលើប្រទេសជប៉ុនកាលពីថ្ងៃទី13ខែតុលាឆ្នាំ2014ដោយបានបណ្ដាលឲ្យមនុស្សយ៉ាងតិចម្នាក់បានបាត់ខ្លួនហើយបង្កឲ្យរងរបួសជាច្រើនអ្នកខណៈជើងហោះហើរជាង 580ត្រូវបានផ្អាកនេះដោយយោងតាមមន្ត្រីនិងប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកទីភ្នាក់ងារអូតូនីយមបាននិយាយថាល្បឿនព្យុះដល់ទៅ118គីឡូម៉ែត្រក្នុងមួយម៉ោងនោះបានបោកបក់លើតំបន់ឆ្នេរនៅពេលព្យុះនោះបានបោកបក់លើទីក្រុងម៉ាគូរ៉ាហ្សាគីកោះខ្យូស៊ូកាលពីព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2014ទីភ្នាក់ងារដដែលនេះបាននិយាយថាព្យុះទីហ្វុងទី15នៅក្នុងរដូវវស្សានេះបានវាយប្រហារភាគពីយប់ប្រទេសជប៉ុនរួចមកហើយនោះមាន
ទីភ្នាក់ងារអូតូនិយមបានបន្ថែមថាព្យុះនេះបានតម្រង់ឆ្ពោះទៅភាគអេសានឆ្លងកាត់ជួរភ្នំប្រទេសជប៉ុនក្នុងល្បឿន30គីឡូម៉ែត្រក្នុងមួយម៉ោងហើយវាអាចទៅដល់តំបន់កាន់តូទឹកភ្លៀងបានធ្លាក់ចុះកាន់តែខ្លាំងនៅទីក្រុងតូក្យូមានរថយន្តជាច្រើនបានកកស្ទះនៅតាមដងផ្លូវខណៈទីភ្នាក់ងារអាកាសធាតុបានចេញផ្សាយសេចក្តីព្រមានអំពីចំនួនទឹកភ្លៀងនៅទីក្រុងមួយនេះរូបភាពទូរទស្សន៍ បានបង្ហាញពីដំបូលនិងចិញ្ចាំងផ្ទះត្រូវខ្យល់បោកបក់ដាច់នៅទីក្រុងម៉ាកូរ៉ាហ្សាគីខណៈរលកធំៗបានវាយបោកបក់បែកផ្សែងទ្រូទូអិនអេឆខេបាននិយាយថាយ៉ាងហោចណាស់មនុស្ស68នាក់បានរងរបួសនៅក្នុងឧបទ្ទហេតុពាក់ព័ន្ធនឹងព្យុះទីហ្វុងនេះហើយទ្រូលេខនេះបានរួមបញ្ចូលនៅមនុស្ស23នាក់ដែលបានរងរបួសដោយសារព្យុះទីហ្វុងបោកបក់នៅភាគខាងត្បូងកោះអូគីណាវ៉ាផងដែរ ទ្រូទស្សន៍ដដែលនេះបានរាយការណ៍ទៀតថាអាជ្ញាធរមូលដ្ឋានបានប្រកាសណែនាំឲ្យជំរាបប្រជាជនដល់ទៅ82ម៉ឺននាក់នៅទូទាំងប្រទេសខណៈទឹកភ្លៀងបានកើនឡើងដល់60មីលីម៉ែត្រក្នុងមួយម៉ោង